បាទវិជ្ជាបណ្ឌិតប្រាក់អរំមានប្រធានបទដ៏សំខាន់មួយលើកយកបញ្ជាក់ជូនគឺឆ្នាំលេបបង្ការគុំឲ្យឆ្លងវីរុសអេដក្រោយពេលប្រឈមឬសង្ស័យថាអាចឆ្លងវីរុសនេះនៅពេលបច្ចុប្បន្ននេះជំងឺអេដពិតជាគ្មានឆ្នាំព្យាបាលជាដាច់ទេមានតែឆ្នាំពន្យាជីវិតប៉ុន្តែជំងឺនេះអាចការពារបានការពារប្រសើរជាងព្យាបាលការពារមុនប្រសើរជាងការពារក្រោយបានការពារក្រោយប្រសើរជាងការឆ្លងរោគហើយសង្ស័យថាឆ្លងរោគហើយគួរតែក្លាហានហ៊ានទៅពិនិត្យឈាមស្រាវជ្រាវរោគមេរោគអេដពិតជាប្រសើរណាស់ក្នុងពេលបច្ចុប្បន្ននេះគឺមានថ្នាំលេបដើម្បីការពារកុំឲ្យឆ្លងមេរោគអេដនៅពេលក្រោយប្រឈមឬសង្ស័យថាអាចឆ្លងមេរោគនេះតើមេរោគអេដមាននៅក្នុងអវ័យខ្លះមេរោគអេដមាននៅក្នុងឈាមមាននៅក្នុងទឹកមាត់លាយឈាមទឹករំអិលប្រដាប់ភេទទឹកកាមទឹករុនកូតទឹកដោះទឹកខួយឆ្អឹងទឹកភ្លួតទឹកសន្លាក់ទឹកស្រោមបេះដូងទឹកស្រោមសួតនិងសារធាតុរាវដែលចេញពីខ្លួនអ្នកជំងឺហើយមានលាយឈាមតើការប្រព្រឹត្តអ្វីខ្លះដែលអាចប្រឈមការឆ្លងមេរោគអេដការរួមភេទដោយមិនបានប្រើស្រោមអនាម័យការពារត្រឹមត្រូវឬបានប្រើហើយប៉ុន្តែរហែកបែករបូតស្រោមនៅពេលរួមភេទរួមភេទពេលស្រវឹងភ្លេចប្រើស្រោមអនាម័យការពារស្រវឹងក្លាហានលែងខ្លាចអេដមុតមិជុលចាក់ថ្នាំឬក៏វត្ថុមុតស្រួយឈាមខ្ទាតចូលភ្នែកមាត់និងច្រមុះឈាមខ្ទាតប្រឡាក់រាងកាយដែលមានស្នាមរបួសស្រាប់ប្រើឡាមកោឬកន្ត្រៃកាត់ប្រយោគរួមគ្នាជាមួយអ្នកជំងឺចាក់ថ្នាំដាក់សេរ៉ូមបូមឈាមដោយប្រើប្រាស់សារ៉ាមិជុលរួមគ្នាមេរោគអេដអាចឆ្លងពីម្ដាយទៅកូននៅពេលមានផ្ទៃពោះស្ត្រីមុនមានផ្ទៃពោះឬកំពុងមានផ្ទៃពោះគួរតែពិនិត្យឈាមស្រាវជ្រាវរោគមេរោគអេដបើយើងបានដឹងមុនយើងអាចការពារបង្ការកុំឲ្យឆ្លងមេរោគនេះពីម្ដាយទៅកូនបានការចាក់បញ្ចូលឈាមគ្រប់ផ្លោតឈាមមុននឹងយកទៅដាក់បញ្ចូលឲ្យអ្នកជំងឺសុទ្ធតែត្រូវបានធ្វើតេស្តរោគមេរោគឆ្លងផ្សេងៗជាពិសេសមេរោគអេដប៉ុន្តែ
បើអ្នកផ្ដល់ឈាមទើបតែឆ្លងវីរុសអេដស៍ថ្មីថ្មីក្នុងកំឡុងពេល3ខែឬ6ខែការពិនិត្យឈាមស្រាវជ្រាវរោគវីរុសអេដស៍មិនទាន់ឃើញទេបើសិនជាបានជ្រួចជ្រួសគោះទៅហើយតើអាចការពារបានដែរឬទេពិតជាអាចការពារបានចូលធ្វើការសង្គ្រោះបឋមដល់ខ្លួនឯងចូលកុំភិតភ័យចូលកុំស្លន់ស្លោប្រញាប់លាងសម្អាតកន្លែងប៉ះឬមុខរបួសជាមួយសាប៊ូជាបន្ទាន់មុខរបួសមុខមិជុលលាងជាមួយទឹកនិងសាប៊ូដោយរក្សាទុកឲ្យឈាមហូរជាច្រើននាទីហាមដាច់ខាតការច្របាច់ការរឹតឬការបឺតជញ្ជក់មុខរបួសបើប៉ះពាល់ភ្នែកចូលចាក់ទឹកឬសេរ៉ូមប្រៃបង្ហូរលាងភ្នែកបើប៉ះពាល់មាត់ចូលស្ដោះចោលរួចខ្ពុលមាត់ជាមួយទឹកឬសេរ៉ូមប្រៃរួចខ្ជិះចោលធ្វើរបៀបនេះជាច្រើនដងបើប៉ះពាល់ច្រមុះលាងជាមួយទឹកឬសេរ៉ូមប្រៃបច្ចុប្បន្ននេះគឺមានអសត់ពិសាដើម្បីការពារកុំឲ្យឆ្លងនឹងមេរោគអេដស៍នៅក្រៅពេលប្រឈមហើយអសត់នេះមានប្រសិទ្ធភាពល្អបំផុតអំឡុង2ម៉ោងក្រោយគ្រោះថ្នាក់ប្រឈមប៉ុន្តែអាចពិសាអសត់នេះកុំឲ្យលើសពី72ម៉ោងក្រោយគ្រោះថ្នាក់កាលណាពេលវេលាពន្យារពេលកន្លងទៅអាចធ្វើឲ្យប្រសិទ្ធភាពអសត់នេះថយចុះប្រសិទ្ធភាពអសត់ការពារនេះល្អបំផុតគឺបានប្រើប្រាស់2ម៉ោងកំឡុង2ម៉ោងក្រោយប៉ះពាល់មេរោគនេះហើយត្រូវលេបអសត់នេះឲ្យបានត្រឹមត្រូវទៀងទាត់បំផុតរយៈពេល28ថ្ងៃបច្ចុប្បន្ននេះមិនទាន់មានថ្នាំចាក់ដើម្បីការពារឬថ្នាំលេបតែមួយថ្ងៃឬក៏តែម្ដងដើម្បីការពារមេរោគនេះបានទេThank you.